បាទសូមគោរពនឹងជម្រាបទួដល់បងប្អូនទាំងអស់គ្នាណាសម្រាប់ថ្ងៃទី20ខែ4 2019តាបងប្អូនក៏ខមកច្រើនពេលគាត់ធនុំពោច្រើនពេលឥឡូវខ្ញុំចេញតម្រុយឆ្នោតយួនជូនគាត់ណាជូនម៉ោង3តែ8នាទីខ្ញុំចេញតម្រុយឆ្នោតយួនជូនគាត់តាការធនុំពោច្រើនពេកហើយសម្រាប់ឆ្នោតខ្មែរម៉ោង6បងប្អូនអោខ្ទង់ចិត្តណាសម្រាប់ឆ្នោតខ្មែរម៉ោង6អោខ្ទង់ចិត្តបងប្អូនអាយខ្ញុំចាញ់ជូនបងប្អូនណាមានទាំងឆ្នោតយួនហើយនិងឆ្នោតខ្មែរឆ្នោតខ្មែរម៉ោង6សូមបញ្ជាក់បងប្អូនណាអោខ្ទង់ចិត្តហើយសម្រាប់ឆ្នោតវៀតណាមម៉ោង4កន្លះមានលេខដូចខាងក្រោមបងប្អូនឆ្លាញ់ខ្ទង់អីយកខ្ទង់នឹងទៅឬមួយក៏បងប្អូនចូលចិត្តលេងលេខអោគឺខ្ទង់ត្រោនិងខ្ទង់ដប់ក៏ប៉ុន្តែខ្ទង់ត្រោគឺល្អជាងគេណាបងប្អូនអាចយកខ្ទង់ត្រោទៅអោក៏បានឬមួយក៏ឆ្លាញ់ក្របយកក្របទៅចាក់ក៏បានណាបាទសូមគោរពលាទាំងអស់គ្នាជូនពរសំណាងល្អនិងហេងហេងទាំងអស់គ្នាបងប្អូនណាឥឡូវខ្ញុំផុសជូនទៅតាមការសំណពោវិបងប្អូនច្រើនពេកឥឡូវខ្ញុំចេញតម្រុយជូនបងប្អូនមួយថ្ងៃទៀតនៅថ្ងៃទី20ខែ4 2019ជូនពរសំណាងល្អនិងហេងហេងទាំងអស់គ្នាបងប្អូនណាសូមគោរពលា